บัตรตัวตัวสนิทจุนจิตีเมตรัยเวลตลอดมาการเกิดสัมเพระบบการวิธีเศรษฐกิจนังอาจารย์ตรอบระบบบทด้านปฏิบัติตัวตัวบีทีวีสาจิตใหม่บาทโดยลูกเนี่ยบาทดังหายทาจะเรียงรอทั้งไงปุ๊บคือจับปีทั้งไงจันทร์ระหดดอทั้งไงซอกการวิธีระบบยืงคือตั้งแต่เมียในเกิดสัมเพมวยประเทศบอดจะเรียงรอทั้งไงดับเบิลจุนลูกเนี่ยดับเบิลดอจีจำแนกดังก็โดยจีบ่มนันทำไมสำหรับจีบเพียบประจำทั้งไงโดยไล่ในทั้งไงนี้ขยมบ้านหนึ่งเลือกยกในประเทศบอดทำไมปุ๊บคือเปียปอนแต่หนึ่งยุทธศาสตร์ขนมกาจุ่มรุ่ยใหญ่คล้วนไอ้คลายเตอร์จีเนี่ยดักนอมจุกเฉยปุ๊บคือไอ้แต่เลยเนี่ยดักนอมนี่คือประดาวสำคัญแต่เลยอาชีวกรรมแต่ปนจะพูดวิคมันกติโยในหนึ่งจูรวมในทั้งนี้คือโลกลุนบริโลกคือเชียสหสถาปนิกหนึ่งเชียในยุคกรุบกรองอาชีวกรรมระบบกรมฮอนซีจีเอเจนยืนหนึ่งจูบลูกต่อแต่มาดองมาจำเรียบซัวโลกบริจำเรียบซัวโลกบริจะพูดวัตเมียนสายจิตทำไมยิ่งบางจุกนี่จานโซกันเรามาใครไอ้ในทั้งนี้คือเปียปอนแต่หนึ่งประเทศบอดล้อสำหรับเนี่ยกรุบกรองอาชีวกรรมเนี่ยดักนอมชนะหาโดยชีคล้ายเปียนี่คล้ายแมนแต่ปัจจัยตุ่มนองจะการอ่านวอดนั้นมีฉลาดรำไตรมันหนึ่งโจตดอถ้าชนะคลังเหมือนคลังนั้นจังดังบนติทาตากูแต่มีน่ะเละขณะสมบัติเอาไว้คลังมันหนึ่งคลายจีเนดักน้อมให้เฮ้ยเชียนโรตดอจีเนดักน้อมชนะโอเคมันหนึ่งจับดังมาดองติดชมบานชมลุนบุรีจีสหสถาปนิกก็โดยจีนิยมอภิวัตอาชีวกรรมระบบกรมหุ่น 3G Agent ไอ้ในครั้งนี้สำหรับกรมหุ่น 3G Agent บอกยังบานโชว์รวมอภิวัตทนเทียนมนุษย์ชีจารรุ่ยมาหายในกรณีนี้เราไปได้ยังสังกัดเงินตะเลประเทศบัตรตาคุณเพียบก็โดยจีจุ่มนัดคลังระบบถนัดดักน้อมกอดกัวแต่เมียนกตาจะหาติปลไอ้คลาในกรณีนี้ชมสมเลิกส่งแคบคล้ายให้ไปตะเลบัตรพิสารจะใส่ขนมนิ่มจิตถนัดดักน้อมมีในท่ากอดเถอแต่เมียนตัวสนาวิสัยเวงชงายกอดเมียนแต่งตัวสนาวิสัยคล้ายก็โดยจีเวงจังในขนมนั้นมีในท่ากอดปากกายในขนมการเลิกตึกจัดบุคลิกดำใบเอาโยตัวสนะแต่งอ่อนนั้นบังเกิดtừชีเปสกะกัมก็โดยชีเจนจีลัตพอลดำใบสำหรับtừสถาบันหรือก็กรมหุ่นมวยสำคัญแต่มวยแต่เรื่องตัวสนะวิสัยยังอ่อนเป็นการคัดคอมปรังไพรหรือมุกทาสมรูปในสมรรถเพียบได้ลุกอะไรนึกอะไรนี่นึกไปได้เจนสมนัวปตอนนึงมาเตี้ยชมสมเลิกพี่สร้างเลี้ยยังเป็นเปียธา3M 3M กอะไรนี่คือดำนางเอาปีใบสำคัญตีมวยคือยังสังกัดเงินเตลแมเนเจอร์เป็นในทางเนี่ยกรบกรองหรือก็ถนัดดักน้อมตีปียังกำนัดเตลเปียทางแมเนเจอร์ตีใบคือยังกำนัดเตลเปียทางแมเนจเมนต์จังเป็นในทาง 3M กอะไรนี่ขนมเนียมจิตถนัดดักน้อมได้ปากกายให้คลั่งแมเนเจอร์คือเป็นในทางบุคคลได้กอดจีเนี่ยกรบกรองmanagerial คือในทางขนมเนียมจีเนี่ยกรบกรองหรือก็ดักน้อมก็เถอะเมียนทูลได้หาทางอุปกรณ์ดอกปากกายให้คลังระบบถนัดดักน้อมคือก็มีใบสำคัญในขนมนั้นแต่ก็รอบเป็นโจทนเทียนมนุษย์ปกติถนัดดักน้อมบุคลิกบอกปกติคือจีสหเสวกก็โดยจีอุปกรณ์บอกก่อนแค่แต่ปีนั้นคือนำไปได้ยังดักน้อมบุคลิกยังเลิกตักจัดแต่ก็ไปฉลองประจังแต่เลยไปเวลีได้กตาที่ปีในขนมเปย์เรียนนั้นสัวถ่าตะบองพลขนมเนียมจิตดักน้อมปตัวยืงบานจุ่มนายเปลกรุบกรอนปปันมานโรจิสราชายในขนมการเลิกตักจัดจุ่มรุนตักจัดไอ้นเปย์ได้บกลักเมียนปัญหาก็อาจฉลองฉลายสัวจุ่มมวยบองพลออกเนี่ยจงกล้าจุ่มนักติใบคือฉลายตอบแต่นัง financial เป็นในทากตาเฮรัญกโถตาแล้วตุ่มหอมกางเงี้ยกอดปปันนั้นกอดกลัวแต่บานประบิวัตฉลายตอบแต่นังการตัวเขาเตอตุ่มหมการเงียกอดระเบียบใหม่จงกร้อยคือจุดนัดติใบได้ยังหาทำ management ขนมเนียมจี manager กอดกัวแต่เมียน management คือสำหรับตัว skill จุ่มเนียนไอ้คำชื่อท่าปัจจุบันนี้คือนับเป็นอะไรยังยี่จุ่มเนียนยังแต่ใจเจนจีปีดำหน้าการติดยังเมียนcáiหาท่า hard skill ให้หนึ่ง soft skill คำชื่อท่าบางคนนอกนี้ไปจะทลบหรือปี hard skill หนึ่ง soft skill อะไรขนมเนียม hard skill ในทางขนมเนียมเจตนาดักน้อมคือก็เถอะแต่มี hard skill หรือก็ technical skill ก็เถอะแต่เจ๊การเงียปีกอคอโกโคโง่ในเปรดบุคลิกก็มีปัญหาก็อาจจะรวมในขนมกาใจหนึ่งเล็กหนึ่งดอกสายบาน soft skill แต่ยังหาถ้า people management skill ในเปรดก็ขนมเนียมเจตนาดักน้อมก็เอากับเสา
ការងារតែម្នាក់ឯងទេគាត់ត្រូវមានការចេះចែករំលែកទំនាក់ទំនងដោះស្រាយបញ្ហាអីសពបែបសពយ៉ាងអញ្ចឹងសរុបដោយខ្លីនៅពេលដែលយើងនិយាយថាអ្នកដឹកនាំឬក៏ថ្នាក់ដឹកនាំដែលបកកែគាត់មាន 3M បាទ M ទី1គឺគាត់ជា manager ដែលខ្លាំងដែលបកកែគាត់មាន managerial គាត់មានឧបករណ៍ប្រើប្រាស់គ្រប់គ្រាន់ក៏ដូចជាចុងក្រោយគឺ management គាត់មានជំនាញនៅក្នុងការប្រើប្រាស់ឧបករណ៍ហើយដឹកនាំបុគ្គលិក ចេះវិញលោកបរិយខ្ញុំមានការចាប់អារម្មណ៍តាក់ទងទៅនឹង manager ដែលខ្មែរយើងភាគច្រើនគេហៅថាមេដឹកនាំឬថ្នាក់ដឹកនាំភាសាអង់គ្លេសវាមានចេះវិញវាមាន leader ផងវាមាន manager ផងហើយពាក្យទាំងពីរហ្នឹងវាហាក់ដូចជាបដំប្រសងប្រហែលគ្នាទៅទៀតអាហ្នឹងគឺជាភាពតែមួយទេឬមួយក៏ថាវាមានភាពខុសពីគ្នារវាង leader និង manager អូខេកន្លែងនេះម្ដងទៀតខ្ញុំក៏ជាបេក្ខជនថ្នាក់បណ្ឌិតមានន័យថាខ្ញុំទៅសេអាតិកលអត្ថបទជាច្រើនពាក់ព័ន្ធទៅនឹង leadership ក៏ដូចជា management អញ្ចឹងនៅពេលដែលយើងនិយាយថាអ្នកដឹកនាំថ្នាក់ដឹកនាំចាត់ការបើសំដៅទៅលើពាក្យខ្មែរយើងខ្ញុំជឿថាវាពិបាកនៅក្នុងការចែកដាច់នៅពេលដែលយើងនិយាយភាសាអង់គ្លេសយើងសួរថាតើភាពខុសគ្នារវាង manager leader វាខុសគ្នារបៀបម៉េចជារួមនៅពេលដែលបងប្អូនប្រើពាក្យថា manager បុគ្គលម្នាក់ហ្នឹងគឺមានន័យថាគាត់គ្រប់គ្រងចាត់ចែងដោយកំណត់ទៅលើនីតិវិធី1 2 3 4 5បាទដល់ពេល leader ដែលយើងហៅថាថ្នាក់ដឹកនាំគាត់អត់ខ្វល់ថាអ្នកទាំងអស់គ្នាធ្វើការដោយរបៀបម៉េចទេគឺត្រូវធ្វើម៉េចឲ្យចេញទៅជាលទ្ធផលខ្ញុំលើកឧទាហរណ៍ជាក់ស្ដែងមួយថាជា manager គាត់ប្រើនីតិវិធី1 2 3 4 5ឥឡូវឧទាហរណ៍ថាលោកបរ៉ាន់ខ្ញុំដាក់ target គោលដៅថាត្រូវតែអញ្ជើញទៅផ្សារថ្មីអញ្ចឹងបើសិនជាខ្ញុំជា manager ខ្ញុំនឹងបញ្ជាក់ប្រាប់ថាដើម្បីអាចទៅដល់ផ្សារថ្មីបងអូនត្រូវទៅត្រង់បងអូនទៅបត់ឆ្វេងបត់ស្ដាំហើយក្នុងពេល2នាទីធ្វើម៉េចឲ្យទៅដល់ផ្សារថ្មីពីតំបន់នេះទៅផ្ទុយទៅវិញសម្រាប់ leaderដោយសារគាត់មានបទពិសោធន៍ខ្លាំងរួចហើយគាត់ focus ទៅលើមានន័យថាគាត់ផ្ដោតតែទៅលើលទ្ធផលឯងអញ្ចឹងក្នុងន័យហ្នឹងគាត់ថាក្នុងពេល2នាទីធ្វើម៉េចទៅជួបគ្នានៅផ្សារថ្មីដោយមិនកំណត់ថាអ្នកត្រូវតែបត់ឆ្វេងបត់ស្ដាំឯងអាហ្នឹងបើធៀបទៅនឹងការងារនៅកន្លែងធ្វើការជាក់ស្ដែងដូចគ្នា manager អាចថាជួនកាលគាត់នឹងប្រាប់អ្នកទាំងអស់គ្នាថាត្រូវតែធ្វើតាមគាត់1 2 3 4 5បើទៅខុសពីហ្នឹងគឺអាចមានបញ្ហាផ្ទុយទៅវិញសម្រាប់ manager ដែលបកកែឲ្យខ្លាំងគាត់ដាក់ការងារឲ្យបងប្អូនទាំងគ្នាធ្វើហើយគាត់ expect គាត់រំពឹងថាត្រូវបានលទ្ធផលក្នុងកម្រិតនេះហេតុអីទៅវិញអញ្ចឹងវិញអញ្ចឹងយើងវាហាក់ដូចជាស្ដាប់ទៅហាក់ដូចជានៅងៀងឆ្ងល់បន្តិចថា leader មួយជាមួយនឹង manager ហ្នឹងគឺស្ថិតនៅក្នុងលំដាប់ពីរផ្សេងគ្នាឬមួយក៏យ៉ាងម៉េចជារួមបើសិនជាយើងចង់ចែកឲ្យដាច់យើងចែកឲ្យដាច់ទេផ្ទុយទៅវិញមានន័យថាបុគ្គលដែលខ្លាំងហើយបកកែគាត់ដើរតួទាំង leader ហើយនិងទាំង manager ហេតុអីបងប្អូនចាប់អារម្មណ៍កន្លែងនេះបន្តិចមានន័យថានៅពេលដែលបងប្អូនដើរតួជា manager អ្នកដែលចូលរួមជាមួយបងប្អូនអស់នេះគឺបុគ្គលិកអញ្ចឹងបើសិនជាបុគ្គលិកគាត់ទៅបញ្ចូលថ្មីថ្ងៃទី1រហូតដល់គាត់ចប់ probation ការសាកល្បងការងារ3ខែបងប្អូនអត់អាចដើរតួជា leader ដាក់ការងារឲ្យគាត់ធ្វើក្នុងខណៈពេលដែលគាត់អត់ចេះការងារទេអញ្ចឹងក្នុងន័យហ្នឹងមានន័យថាយើងដើរតួជា manager ដើម្បីអាច achieve សម្រេចការងារនេះបានបងប្អូនត្រូវធ្វើនីតិវិធី1 2 3 4ហើយនិង5អូខេអញ្ចឹងមានន័យថាបុគ្គលិកឬក៏បុគ្គលដែលខ្លាំងហើយបកកែគាត់ដឹងថាតើគាត់ពេលណាគួរតែដើរតួជា manager តើពេលណាដែលគាត់ត្រូវដើរតួជា leader ខ្ញុំសូមបន្ថែមកន្លែងនេះបន្តិចទៀតថាបុគ្គលដែលខ្លាំងរួចមកហើយបើសិនជាបងប្អូនដើរតួជា manager អាចធ្វើឲ្យបុគ្គលិកដែលយើងមានបទពិសោធន៍យូរឆ្នាំថាបងប្អូនអាចអត់ទុកចិត្តពួកគាត់យល់ទេអញ្ចឹងមានន័យថាឧបករណ៍របស់ manager យើងមានទាំងមនុស្សយើងមានទាំងពេលវេលាជួនកាលបើសិនជាបងប្អូនក្នុងនាមជាថ្នាក់ដឹកនាំអត់បានចំណាយពេលជាមួយបុគ្គលិកយើងអត់ដឹងថាតើអ្នកណាខ្លាំងអ្នកណាប្រកែមូលហេតុអីទេអញ្ចឹងនៅពេលដែលអត់បានចាប់ទទួលបានមូលហេតុនឹងច្បាស់លាស់កន្លែងហ្នឹងហើយដែលធ្វើឲ្យយើងថាតើគួរពេលណាយើងដើរតួជា manager ពេលណាយើងគួរដើរតួជា ការបែងចែកថាតួនាទីពេលណាជា manager ជា leader វាជារឿងមួយសំខាន់
អ្នកដឹកនាំគឺជាមនុស្សដែលថាធ្វើឲ្យមនុស្សមួយក្រុមអ្នកនៅក្រមបង្គាប់ហ្នឹងឆ្ពោះទៅរកភាពជោគជ័យជាមួយគ្នារួមជាមួយនឹងការអភិវឌ្ឍនៅក្រុមហ៊ុនមួយទៅចុះបាទតើអាចទេថាអ្នកដឹកនាំគឺជាមនុស្សដែលពូកែដោះស្រាយបញ្ហាបំផុតនៅពេលដែលកើតមានឡើងនៅបញ្ហានៅក្នុងក្រុមហ៊ុនបាទអានៅកន្លែងនេះខ្ញុំជឿថាបងប្អូនប្រហែលជាចាប់អារម្មណ៍ហើយហើយយើងឃើញក្រុមហ៊ុនជាច្រើនក៏ដូចជាស្ថាប័នជាច្រើនគឺនៅពេលដែលមានបញ្ហាអីគាត់ជាធម្មតាគាត់មិនដែលទៅបន្ទោសបុគ្គលិកនៅខាងក្រៅទេបាទគាត់តែងតែហៅថ្នាក់ដឹកនាំឬក៏ដូចជាអ្នកគ្រប់គ្រងមកជជែកគ្នាអញ្ចឹងកន្លែងនេះមានន័យថាភាពខ្លាំងនិងភាពខ្សោយរបស់បុគ្គលិកមានន័យថាថ្នាក់ដឹកនាំកន្លែងនេះគឺពិតជាជះឥទ្ធិពលទៅលើស្ថាប័នរបស់ពួកគាត់ខ្ញុំសូមបន្ថែមបន្តិចខ្ញុំធ្លាប់ក្នុងវិស័យធនាគារប្រហែលជា10ឆ្នាំដែរខ្ញុំជា senior management មួយអញ្ចឹងនៅពេលដែលយើងអញ្ជើញនាយកនាយិកាសាខាមកជុំគ្នាសាខាដែលគាត់មានលទ្ធផលល្អមានន័យថាគឺដោយសារថ្នាក់ដឹកនាំថ្នាក់ដឹកនាំហ្នឹងគឺមានន័យថាគាត់ធ្វើម៉េចជួយជំរុញទាំងពេលវេលាឱកាសក៏ដូចជាយើងមើលទៅក្រុមការងាររបស់ពួកគាត់បុគ្គលិករបស់គាត់ចេះទៅមានការទទួលខុសត្រូវខ្ពស់ការទទួលខុសត្រូវខ្ពស់ហ្នឹងហើយដែលឆ្លោះប្រចាំងទៅដល់លទ្ធផលជាក់ស្ដែងរបស់សាខាក្នុងខណៈពេលដែលយើងធៀបទៅនឹងសាខាមួយចំនួនទៀតដែលគាត់នៅមានកម្រិតនៅឡើយបងប្អូនអាចចាប់អារម្មណ៍គឺយើងមើលទៅលើថ្នាក់ដឹកនាំគាត់រៀងនិយាយចំមានកត្តាជះឥទ្ធិពលខ្សោយជាច្រើនបាទយើងបន្តមកចាប់អារម្មណ៍រឿងបទពិសោធន៍ផ្ទាល់តែម្ដងដោយសារតែលោកជាសហស្ថាបនិកក្រុមហ៊ុន 3G Agent ជាក្រុមហ៊ុនដែលកំពុងធ្វើការដំណើរការអាជីវកម្មរយៈពេលប្រមាណឆ្នាំក្រោយនេះគឺមានការអភិវឌ្ឍជាលំដាប់អ្វីទៅដែលថាជាគំរូជាភាពដឹកនាំផ្ទាល់របស់លោកក្នុងនាមជាសហស្ថាបនិកក្រុមហ៊ុនបាទម្ដងទៀតអរគុណច្រើនមែនទែនសម្រាប់សំណួរលោកបារាន់បាទនៅកន្លែងនេះខ្ញុំជឿថាយោងតាមចំណេះដឹងបទពិសោធន៍មានន័យថាបុគ្គលម្នាក់គាត់តែងតែមានអិរិយាបថក៏ដូចជា style គេហៅ model នៅក្នុង leadership រៀងៗខ្លួនបាទជារួមសម្រាប់ខ្ញុំមានន័យថាសូមត្រឡប់ក្រោយបន្តិចខ្ញុំស្ថិតនៅក្នុងវិស័យធនាគារមានន័យថាខ្ញុំអាចពេញចិត្តនឹងការងារក៏ដូចជារស់នៅស្រួលផ្ទុយទៅវិញខ្ញុំឆាកចេញពីការងារដ៏ល្អរបស់ខ្ញុំប្រាក់បៀវត្តអីសពបែបសពយ៉ាងល្អខ្ញុំឆាកចេញមកបង្កើតក្រុមហ៊ុនដោយខ្លួនឯងពួកខ្ញុំមាន leadership principle មួយខ្ញុំមានគោលការណ៍ភាពជាអ្នកដឹកនាំមួយថាក្នុងមួយជាតិនេះខ្ញុំធ្វើម៉េចត្រូវបង្កើត leader ឲ្យស្រុកខ្មែរយើងឲ្យបានច្រើនបាទជារួមយើងក៏លេចមកមើលប្រទេសយើងវិញក្នុងប្រទេសយើងគឺជាប្រទេសដែលកំពុងអភិវឌ្ឍអញ្ចឹងមានន័យថាកត្តាធនធានមនុស្សវាចង់ពិតជាជះឥទ្ធិពលទៅលើភាពជោគជ័យនិងបរាជ័យរបស់ស្រុកយើងបាទអញ្ចឹងបើសិនជាយើងក្នុងនាមជាអ្នកចាស់ទុំម្នាក់មានបទពិសោធន៍យើងនៅតែសង្ងំសុខមានន័យថាហ្នឹងយើងអាចបាត់បង់ឱកាសនៅក្នុងការបង្កើតធនធានមនុស្សឲ្យច្រើនទៅដល់សម្រាប់ស្រុកយើងហើយកន្លែងនេះមួយទៀតចុងក្រោយមានន័យថាសម្រាប់ខ្ញុំផ្ទាល់បើសិនជាខ្ញុំមានជំនាញចំណេះដឹង10ចំណុចខ្ញុំអត់ទុកមួយប្រហាត់ក្រុមការងារតែ9ទេមានន័យថាខ្ញុំអាចប្រហាត់រហូតដល់10ក្នុងលក្ខខណ្ឌដែលបងប្អូនទាំងគ្នាអាចមានឱកាសនៅក្នុងការរៀន11 12 13ដើម្បីចែករំលែកទៅដល់គ្នាយើងបន្តបាទនេះគឺជារឿងល្អដោយសារតែពេលវេលាមានកំណត់តែ2នាទីទេសំណួរខ្លីចំណោយខ្លីបាទគេថាក្រុមហ៊ុនមួយដែលថាទទួលបាននៃការអភិវឌ្ឍទៅជោគជ័យលុះត្រាតែមានមេដឹកនាំឆ្នើមឬ good leader វាជាការពិតដែរទេកន្លែងនេះខ្ញុំជឿថាចម្លើយបងប្អូនអាចជួយឆ្លើយខ្ញុំរួចជាស្រេចហើយជាជាងឆ្លើយ yes ឬក៏ no មែនឬក៏អត់បងប្អូនប្រហែលជាចាប់អារម្មណ៍រឿងទូរស័ព្ទ Nokia បកទៅប្រហែលឆ្នាំមុនយើងឃើញថាទូរស័ព្ទ Nokia ល្បីមែនតើបាទបុគ្គលដែលគាត់កាន់ទូរស័ព្ទ Nokia N95 ជាប់ដៃណាយើងមើលទៅអស្ចារ្យមែនតើហើយចុងក្រោយនៅពេលដែលទូរស័ព្ទ Nokia ដែល CEO មានន័យថានាយកប្រតិបត្តិរបស់ទូរស័ព្ទ Nokia លក់ទៅឲ្យក្រុមហ៊ុន Microsoft គាត់និយាយដោយខ្លីថា we have not done anything wrong but then finally we lose you see អញ្ចឹងក្នុងហ្នឹងមានន័យថាក្នុងនាមជាថ្នាក់ដឹកនាំគាត់ត្រូវធ្វើឲ្យប្រកាសថាគាត់ make sure ថាការងារហ្នឹងគាត់ខ្លាំងហើយប្រកែគាត់រុញទៅបានបាទអញ្ចឹង heavily
មានន័យថាចំណុចស្លាប់រស់ធំបំផុតរបស់ស្ថាប័នឬក៏ក្រុមហ៊ុនគឺជារួមផ្អែកទៅលើថ្នាក់ដឹកនាំក៏ដូចជាគាត់ក្នុងនាមជាថ្នាក់ដឹកនាំគាត់ចេះដឹកនាំក្រុមការងារដើម្បីអាចទៅសម្រេចបានគោលការណ៍យុទ្ធសាស្ត្ររបស់ក្រុមហ៊ុន បាទអរគុណច្រើនលោកបរិយចំពោះការចូលរួមនៅថ្ងៃនេះបាទទូរទស្សនិកជនជាទីមេត្រីលោកអ្នកប្រកាសជាបានទទួលជ្រាបហើយនៅអ្វីដែលលោកលុនបូរីសហស្ថាបនិកក្រុមហ៊ុន 3G Agent បានធ្វើការលើកឡើងផ្ទាល់ពាក់ព័ន្ធទៅនឹងប្រធានបទរបស់យើងគឺយុទ្ធសាស្ត្រជោគជ័យក្នុងការអភិវឌ្ឍខ្លួនដើម្បីក្លាយទៅជាអ្នកដឹកនាំឆ្នើមសម្រាប់ការអភិវឌ្ឍពលគឺដឹកនាំក្រុមការងាររបស់ខ្លួនឆ្ពោះទៅរកភាពជោគជ័យនិងអភិវឌ្ឍឲ្យក្រុមហ៊ុនមួយកាន់តែមានជោគជ័យបន្ថែមទៀតបាទនៅវគ្គក្រោយខ្ញុំបាននឹងលើកយកនៅប្រធានបទថ្មីពាក់ព័ន្ធទៅនឹងវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មក៏ដូចជាអចលនទ្រព្យជម្រាបជូនលោកអ្នកជាបន្ត